អរគុណព្រះអង្គសម្រាប់ពេញមួយថ្ងៃដ៏ល្អនេះបន្តិចទៀតនេះកូនចូលគេងសូមអរគុណគេងលក់ស្រួលស្កប់ស្កល់ដែលសុខសាន្តកុំអរគុណយល់សប្បាយច្រើនកុំអរគុណខ្លាចជាពិសេសកុំអរមានអ្វីមកបន្លំកូនបានតាមរយៈការយល់សប្បាយឡើយគុំប្រកាសថាគុណឈ្នះលើវិញ្ញាណអាក្រក់ដោយអំណាចជាស្ដាររបស់ព្រះអង្គអាមែន។